ប្រធានាធិបតីអាមេរិកលោក Joe Biden ប្រមានចិនមិនអោយចូលពាក់ព័ន្ធនឹងសង្គ្រាមរុស្ស៊ីនោះទេប្រធានាធិបតីសហរដ្ឋអាមេរិកលោក Joe Biden បានប្រមានដល់សមាភិគីចិនលោក Xi Jinping អំពីការធ្វើឱ្យខូចដល់បរិយាកាសវិនិយោគប្រសិនបើក្រុងបេកាំង រំលោភបំពានលើតុនកម្មដែលដាក់ដោយសម្ព័ន្ធមិត្តប្រឆាំងនឹងរុស្ស៊ីជំវិញការឈ្លានពានរបស់ទីក្រុងមូស្គូទៅលើប្រទេសអ៊ុយក្រែនចាប់តាំងពីថ្ងៃទី24ខែកុម្ភៈមកបើតាមការចេញផ្សាយរបស់សារព័ត៌មានអារ៉ាប់អន្តរជាតិកាលពីព្រឹកថ្ងៃច័ន្ទទី19ខែកញ្ញាឆ្នាំ2022បានឲ្យដឹងថាលោកប្រធានាធិបតីโจបៃដិនថាគាត់បានประเมินដល់សម្ពាធគីចិនលោកស៊ីជីនពីងប្រសិនបើមានការរំលោភបំពាន ដល់ការដាក់ទណ្ឌកម្មរបស់ប្រចាំអាលោកនិងសម្ព័ន្ធមិត្តប្រឆាំងនឹងរុស្ស៊ីជុំវិញសកម្មភាពឈ្លានពានរបស់ខ្លួនទៅលើប្រទេសអ៊ុយក្រែននៅក្នុងការស្រង់បတ်សម្ភារជាមួយនឹងបណ្ដាញទូរទស្សន៍ CBS ហើយត្រូវបានចាប់ផ្សាយកាលពីថ្ងៃអាទិត្យនេះលោកប្រធានាធិបតីអាមេរិក Joe Biden បានសង្កត់ធ្ងន់ថាគាត់បានប្រាប់ដល់មេររំរងចិនថាការរំលោភលើទណ្ឌកម្មនឹងคล้ายជាកំហុសដ៏ធំ បន្តែរហូតមកដល់ពេលនេះនៅមិនទាន់រកឃើញណាមួយចឹងអត់បង្ហាញថាប្រទេសចិនបានគ្រប់ត្រស្ថានភាពដល់កិច្ចខិតខំប្រឹងប្រែងជួយដល់ប្រទេសរុស្ស៊ីជាមួយនឹងការលក់គ្រឿងសពាវត្តនោះទេប្រធានាធិបតីអាមេរិកបានបញ្ជាក់ថាខ្ញុំបានហៅទូរស័ព្ទទៅកាន់ប្រធានាធិបតីចិនស៊ីជីនពីង ដោយមិនបានគម្រាមនយោបាយក៏បតែខ្ញុំក្រាន់តែន័យប្រាប់គាត់ថាប្រសិនបាអ្នកគិតថាជំនឿជាតិអាមេរិកនិងបណ្ដាវិនិយោគិនមកពីប្រទេសជាសម្ព័ន្ធមិត្តរបស់ទីក្រុងវ៉ាស៊ីនតោននិងបន្តវិនិយោគនៅក្នុងប្រទេសចិនដោយផ្អែកលើការរំលោភបំពានទនកម្មរបស់អ្នកត្រូវបានដាក់ប្រឆាំងនឹងរុស្ស៊ីនោះខ្ញុំគិតថាអ្នកកំពុងតែប្រព្រឹត្តកំហុសយ៉ាងធ្ងន់ធ្ងរ។ ទោះជាយ៉ាងណាក៏ដោយប្រធានាធិបតីអាមេរិក Joe Biden ក៏បានតតចោលផងដែរក្នុងការអះអាងរបស់ចិននិងរុស្ស៊ីដែលមាននៃប្រកាសថាអាមេរិកកំពុងតែប្រយុទ្ធនឹងសង្គ្រាមត្រជាក់ថ្មីប្រធានាធិបតីកិត្តថាសង្គ្រាមត្រជាក់ថ្មីសម័យនេះមានភាពស្មុគស្មាញជាងនេះទៅទៀតសរុបមកលេចថារុស្ស៊ីបានចូលលោកលុយទៅលើប្រទេសអ៊ុយក្រែនដែលគ្រប់ត្រលដោយលោកខាងលិចកាលពីខែគំភៈកន្លងទៅ ហើយសកម្មភាពយុទ្ធីរបស់ទីក្រុងស្គូបានកំពុងតែបន្តបំភ្លេចបម្លាយដល់ទីក្រុងនេនីនឹងទីប្រជុំជនជាច្រើននៅប្រទេសជិតខាងក្បែរខ្លួនមួយនេះចំពោះអត្ថបទព័ត៌មាននេះសូមចាប់តាមប៉ុណ្ណេះជួបគ្នានៅវីដេអូក្រក្រោយទៀតសូមអរគុណសូមគ្របលា